ហាបរិណិព្វានសូត្រកសែតទី5ចំហៀងទី2ទើបសុផត្តប្រិពាជក់ពលនិងព្រះអនន្តមានអាយុដូច្នេះថាណែអវសោអនន្តលោកម្ចាស់ពេញហៅជាមានលៀបណែអវសោអនន្តអត្តភាពជាមនុស្សលោកម្ចាស់ក៏បានដោយល្អហើយព្រោះថាព្រះសាស្តាបានអភិសេកលោកម្ចាស់ដោយការអភិសេកជាអន្តេវាសិកក្នុងទីចម្ពោះព្រះភ័ក្រក្នុងសាសនានេះសុផត្តប្រិពាជក់បានបព្វជិយបានឧបសម្បទាក្នុងសំណាក់នៃព្រះមានព្រះភ័ក្រស្រេចហើយឯសុផត្តមានអាយុលុះបានឧបសម្បទារួចភ្លាមក៏ចេញទៅតែម្នាក់ឯងមិនប្រមាទមានព្យាយាមជាគ្រឿងដុតកម្ដៅកិលេសមានចិត្តស្លង់ទៅកាន់ព្រះនិព្វានពួកកុលបុត្រដែលចេញចាកផ្ទះមកកាន់ភ្នោះដោយប្រប្រីដើម្បីអនុត្រធម៌ណាក៏បានធ្វើឲ្យជាក់ច្បាស់ដោយបញ្ញាដ៏ឧត្តមដោយខ្លួនឯងក្នុងបច្ចុប្បន្នហើយបានដល់នៅអនុត្រធម៌នោះជាទីបំផុតនៃមគ្គព្រហ្មចរិយាដោយមិនយូរប៉ុន្មានក៏សម្រេចសម្រាននៅដោយអរិយាបថទាំង4ក៏ដឹងច្បាស់ថាជាតិអស់ហើយមគ្គព្រហ្មចរិយាក៏បានអប់រំហើយសោលសកិច្ចក៏បានធ្វើហើយកិច្ចដតីក្រៅអំពីកិច្ចនេះមិនមានឡើយបណ្ដាព្រះអរហន្តទាំងឡាយសុផត្តភិក្ខុមានអាយុក៏ជាអរហន្តមួយអង្គដែរសុផត្តភិក្ខុនោះជាបច្ឆិមសិក្ខសាវៈរបស់ព្រះមានព្រះភិក្ខុចប់ពុទ្ធភាណវរៈទី5គ្រានោះព្រះមានព្រះភិក្ខុទ្រង់ត្រាស់នឹងព្រះអនន្តមានអាយុថាមនាលអនន្តប្រសិនបើអ្នកទាំងឡាយមានសេចក្តីត្រេះរិះយ៉ាងនេះថាពាក្យប្រដៅដែលមានគ្រូប្រព្រឹត្តកន្លងទៅហើយគ្រូរបស់យើងឈ្មោះថាមិនមានឡើយមនាលអនន្តសេចក្តីនេះអ្នកកំចូលចិត្តយ៉ាងនេះឡើយមនាលអនន្តធម៌ណាក្តីវិន័យណាក្តីដែលតថាគតសម្ដែងហើយបញ្ញត្តិហើយដល់អ្នកទាំងឡាយលុះអំណះអត្តអំពីតថាគតទៅធម៌និងវិន័យនោះជាគ្រូរបស់អ្នកទាំងឡាយមនាលអនន្តក៏ក្នុងកាលសប្តាហ៍ថ្ងៃនេះពួកភិក្ខុហៅគ្នានឹងគ្នាដោយពាក្យថាអវសោអំណះអត្តអំពីតថាគតទៅអ្នកទាំងឡាយកំហៅយ៉ាងនេះទៀតឡើយមនាលអនន្តភិក្ខុចាស់ជាងត្រូវហៅភិក្ខុខ្ចីជាងដោយនាមក៏បានដោយកូតក៏បានដោយពាក្យថាអវសោក៏បានចំណែកភិក្ខុខ្ចីជាងត្រូវហៅភិក្ខុចាស់ជាងថាផន្តេក៏បានថាអាយស្មាក៏បានមនាលអនន្តលុះអំណះអត្តនឹងតថាគតទៅបើសង្ឃមានប្រាថ្នានឹងដកសិក្ខាបទចូលដកសិក្ខាបទដែលតូចនឹងតូចដោយលំដាប់ចុះមនាលអនន្តអំណះអត្តពីតថាគតទៅសង្ឃត្រូវដាក់ព្រហ្មទណ្ឌដល់ឆានភិក្ខុផងចុះព្រះអនន្តក្រាបបង្គំទូលសួរថាបើពិតព្រះអង្គដ៏ចម្រើនព្រហ្មទណ្ឌតើដូចម្ដេចព្រះអង្គត្រាស់ទួងត្រាស់ថាមនាលអនន្តឆានភិក្ខុចង់ពោលនៅពាក្យណាពោលនៅពាក្យនោះចុះប៉ុន្តែពួកភិក្ខុមិនត្រូវនិយាយមិនត្រូវទូមានមិនត្រូវប្រដៅឆានភិក្ខុនោះឡើយលំដាប់នោះព្រះមានព្រះភិក្ខុត្រាស់ហៅភិក្ខុទាំងឡាយមកថាមនាលភិក្ខុទាំងឡាយបើសេចក្តីសង្ស័យក្តីសេចក្តីងឿងឆ្ងល់ក្តីក្នុងព្រះពុទ្ធឬព្រះធម៌ឬព្រះសង្ឃក្នុងមគ្គឬបដិបទាក៏បីមានសម្បីដល់ភិក្ខុមួយរូបមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយចូលសាកសួរតថាគតចុះកុំឲ្យអ្នកទាំងឡាយមានសេចក្តីក្តៅក្រហាយស្ដាយក្នុងកាលជាខាងក្រោយថាព្រះសាស្តាមាននៅចំពោះមុខនៃយើងរាល់គ្នាយើងរាល់គ្នាមិនបានជាយកចិត្តទុកដាក់
ដើម្បីសាកសួរព្រះមានព្រះភិក្ខក្នុងទីចម្ពោះពភៈសោះកាលបើព្រះមានព្រះភិក្ខមានព្រះពុទ្ធដីកាយ៉ាងនេះហើយភិក្ខុទាំងនោះក៏នៅស្ងៀមព្រះមានព្រះភិក្ខទ្រង់ត្រាស់នឹងភិក្ខុទាំងឡាយជាគម្រប់ពីរដងពេលព្រះមានព្រះភិក្ខទ្រង់ត្រាស់នឹងភិក្ខុទាំងឡាយជាគម្រប់បីដងថាមនាលភិក្ខុទាំងឡាយបើសេចក្តីសង្ស័យក្តីសេចក្តីងឿងឆ្ងល់ក្តីក្នុងព្រះពុទ្ធឬព្រះធម៌ឬព្រះសង្ឃឬក្នុងមគ្គឬបដិបទាក៏បីមានសំបីដល់ភិក្ខុមួយរូបមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយចូលសាកសួរតថាគតចុះកុំឲ្យអ្នកទាំងឡាយមានសេចក្តីក្តៅក្រហាយស្ដាយក្នុងកាលជាខាងក្រោយថាព្រះសាស្តាមាននៅចំពោះមុខនៃយើងរាល់គ្នាយើងរាល់គ្នាមិនបានជាយកចិត្តទុកដាក់ដើម្បីសាកសួរព្រះមានព្រះភិក្ខក្នុងទីចំពោះព្រះភិក្ខសោះភិក្ខុទាំងនោះក៏នៅតែស្ងៀមជាគម្រប់3ដងតើព្រះមានព្រះភិក្ខទ្រង់ត្រាស់នឹងភិក្ខុទាំងឡាយថាមនាលភិក្ខុទាំងឡាយបើមានសេចក្តីសង្ស័យអ្នកទាំងឡាយមិនហ៊ានសាកសួរតថាគតព្រោះសេចក្តីគោរពក្នុងសាស្តាមនាលភិក្ខុទាំងឡាយភិក្ខុជាសំឡាញ់ចូលប្រាប់ដល់ភិក្ខុជាសំឡាញ់ផងចុះលោកព្រះមានព្រះភិក្ខមានប្រពុតដីកាយ៉ាងនេះហើយភិក្ខុទាំងនោះក៏នៅស្ងៀមគ្រានោះព្រះអានន្ទមានអាយុក្រាបបង្គំទូលព្រះមានព្រះភិក្ខដូច្នេះថាបបិទ្ធព្រះអង្គដ៏ចម្រើនហេតុនេះជាអស្ចារ្យពេកណាស់បបិទ្ធព្រះអង្គដ៏ចម្រើនហេតុនេះចម្លែកពេកណាស់បបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គមានសេចក្តីជ្រះថ្លាយ៉ាងនេះក្នុងភិក្ខុសង្ឃនេះព្រោះថាសេចក្តីសង្ស័យក្តីសេចក្តីងឿងឆ្ងល់ក្តីក្នុងព្រះពុទ្ធឬព្រះធម៌ឬព្រះសង្ឃក្នុងមគ្គឬបដិបទាមិនមានដល់ភិក្ខុសំបីមួយរូបក្នុងភិក្ខុសង្ឃនេះឡើយព្រះអង្គទ្រង់ត្រាស់ថាមនាលអានន្ទអ្នកនិយាយដោយសេចក្តីជ្រះថ្លាមនាលអានន្ទញាណតថាគតក៏ដឹងពិតក្នុងសេចក្តីនេះថាសេចក្តីសង្ស័យក្តីសេចក្តីងឿងឆ្ងល់ក្តីក្នុងព្រះពុទ្ធឬព្រះធម៌ឬព្រះសង្ឃក្នុងមគ្គឬបដិបទាមិនមានដល់ភិក្ខុសំបីមួយរូបក្នុងភិក្ខុសង្ឃនេះឡើយមនាលអានន្ទព្រោះថាបណ្ដាភិក្ខុទាំង500រូបនេះភិក្ខុណាដែលមានគុណធម៌យ៉ាងទាបបំផុតភិក្ខុនោះគង់ជាសោតាបានៈបុគ្គលមានសភាពមិនធ្លាក់ចុះក្នុងអបាយជានិយតបុគ្គលមានការត្រាស់ដឹងប្រព្រឹត្តទៅក្នុងខាងមុខគ្រានោះព្រះមានព្រះភិក្ខទ្រង់ត្រាស់នឹងភិក្ខុទាំងឡាយថាមនាលភិក្ខុទាំងឡាយហើយចុះឥឡូវនេះតថាគតប្រាប់អ្នកទាំងឡាយឲ្យបានដឹងសង្ខារទាំងឡាយមានសេចក្តីសាបសូន្យជាធម្មតាអ្នកទាំងឡាយចូលញ៉ាំងកិច្ចទាំងពួងឲ្យសម្រេចដោយសេចក្តីមិនប្រមាទចុះនេះជាបច្ឆិមវាចារបស់ព្រះតថាគតលំដាប់នោះព្រះមានព្រះភិក្ខទ្រង់ចូលកាន់បឋមឈានចេញអំពីបឋមឈានហើយចូលកាន់ទុតិយឈានចេញអំពីទុតិយឈានហើយចូលកាន់តតិយឈានចេញអំពីតតិយឈានហើយចូលកាន់ចតតឈានចេញអំពីចតតឈានហើយចូលកាន់អាកាសានញ្ញាយតនៈសមាបត្តិចេញអំពីអាកាសានញ្ញាយតនៈសមាបត្តិហើយចូលកាន់វិញ្ញាណញ្ញាយតនៈសមាបត្តិចេញអំពីវិញ្ញាណញ្ញាយតនៈសមាបត្តិហើយចូលកាន់អកិញ្ចញ្ញាយតនៈសមាបត្តិចេញអំពីអកិញ្ចញ្ញាយតនៈសមាបត្តិហើយចូលកាន់នៃវសញ្ញានាសញ្ញាយតនៈសមាបត្តិចេញអំពីនៃវសញ្ញានាសញ្ញាយតនៈសមាបត្តិហើយចូលកាន់សញ្ញាវេតវេតយិតនិរោធសេចក្តីរលត់នៃសញ្ញានិងវេទនា
្រានោះព្រះអានន្ទមានអាយុពោលទៅនឹងព្រះអនុរុទ្ធមានអាយុដូច្នេះថាបបិទ្ធអនុរុទ្ធដ៏ចម្រើនព្រះមានព្រះភិក្ខុបរិនិព្វានហើយឬព្រះអនុរុទ្ធតបថាមនាលអាវុសោអានន្ទព្រះមានព្រះភិក្ខុមិនទាន់បរិនិព្វានទេព្រះអង្គទ្រង់ចូលកាន់សញ្ញាវេទយិតនិរោធគ្រានោះព្រះមានព្រះភិក្ខុទ្រង់ចេញអំពីសញ្ញាវេទយិតនិរោធសមាបត្តិហើយថយមកចូលកាន់នៃវសញ្ញានិសញ្ញាយតនៈសមាបត្តិវិញចេញអំពីនៃវសញ្ញានិសញ្ញាយតនៈសមាបត្តិហើយថយមកចូលកាន់អកិញ្ចញ្ញាយតនៈសមាបត្តិវិញចេញអំពីអកិញ្ចញ្ញាយតនៈសមាបត្តិហើយថយមកចូលកាន់វិញ្ញាណញ្ញាយតនៈសមាបត្តិវិញចេញអំពីវិញ្ញាណញ្ញាយតនៈសមាបត្តិហើយថយមកចូលកាន់អាកាសានញ្ញាយតនៈសមាបត្តិវិញចេញអំពីអាកាសានញ្ញាយតនៈសមាបត្តិហើយថយមកចូលកាន់ចតុត្ថឈានវិញចេញអំពីចតុត្ថឈានហើយថយមកចូលកាន់តតិយឈានវិញចេញអំពីតតិយឈានហើយថយមកចូលកាន់ទុតិយឈានវិញចេញអំពីទុតិយឈានហើយថយមកចូលកាន់បឋមឈានវិញចេញអំពីបឋមឈានហើយក៏ចូលកាន់ទុតិយឈានទៀតចេញអំពីទុតិយឈានហើយក៏ចូលកាន់តតិយឈានទៀតចេញអំពីតតិយឈានហើយក៏ចូលកាន់ចតុត្ថឈានទៀតលោកព្រះមានព្រះភិក្ខុទ្រង់ចាញ់អំពីចតុត្ថឈានហើយក៏ទ្រង់ប្រិនិព្វានក្នុងចន្លោះនោះកាលព្រះមានព្រះភិក្ខុប្រិនិព្វានហើយកាលក៏ក្រោកនៃផែនដីធំគួរស្បើមគួរព្រឺរោមក៏កើតមានទាំងផ្កើក៏លាន់ឮក៏ក្រឹកក៏ក្រែងព្រមនឹងការប្រិនិព្វានកាលព្រះមានព្រះភិក្ខុប្រិនិព្វានហើយសហម្បតីព្រំក៏ពោលនៅគាថានេះព្រមនឹងការប្រិនិព្វានថាព្រះសាស្តាដែលឥតបុគ្គលប្រៀបស្មើប្រកបដូច្នេះព្រះតថាគតជាសម្ពុទ្ធបរិសុទ្ធហើយដោយកម្លាំងទ្រង់ប្រិនិព្វានហើយក្នុងលោកណាពួកសត្វទាំងអស់មុខជានឹងដាក់ចុះនៅរាងកាយក្នុងលោកនោះមិនខានឡើយកាលព្រះមានព្រះភិក្ខុប្រិនិព្វានហើយព្រះអិនជាធំជាងទេវតាក៏ពោលនៅគាថានេះព្រមនឹងការប្រិនិព្វានថាសង្ខារទាំងឡាយមិនទៀងណោះមានកិរិយាកើតឡើងនឹងការសូនទៅជាធម្មតាលុះកើតឡើងហើយក៏រលត់ទៅវិញកិរិយារំងាប់នៅសង្ខារទាំងនោះបានទើបនាំមកនៅសេចក្តីសុខកាលព្រះមានព្រះភិក្ខុប្រិនិព្វានហើយព្រះអនុរុទ្ធមានអាយុក៏ពោលនៅគាថាទាំងនេះព្រមនឹងការប្រិនិព្វានថាព្រះមុនីនាតអង្គណាដែលមិនមានតណ្ហាទ្រង់ប្ររព្ធនៅអនុបាទិសេសនិព្វានហើយទ្រង់ធ្វើមរណកាលអាសាសៈបាសាសៈនៃព្រះមុនីនាថជាតាតិបុគ្គលដែលមានព្រះតីខ្ជាប់ខ្ជួននោះមិនមានឡើយព្រះមុនីនាថទ្រង់អត់សង្កត់វេទនាបានដោយចិត្តមិនរញរាសេចក្តីរលត់នៃចិត្តក៏កើតមានបីដូចជាការរលត់នៃប្រទីបកាលព្រះមានព្រះភិក្ខុប្រិនិព្វានហើយព្រះអានន្ទមានអាយុក៏ពោលនៅគាថានេះព្រមនឹងការប្រិនិព្វានថាកាលដែលព្រះសម្ពុទ្ធប្រកបដោយហេតុប្រសើរទាំងពួងទ្រង់ប្រិនិព្វានហើយសេចក្តីញាប់ញ័រក្តីសេចក្តីព្រឺរោមក្តីក៏កើតមានប្រកបកាលព្រះមានព្រះភិក្ខុប្រិនិព្វានហើយភិក្ខុទាំងឡាយណាដែលមិនទាន់ប្រាសចារិកៈមាននៅក្នុងទីនោះភិក្ខុទាំងនោះពួកខ្លះក៏ផ្កើងឡើងនៅកំភួនដៃហើយកន្ទក់កន្ទិញបដួលខ្លួនបំរាស់នានាលទៅមើលហាក់ដូចជាមានជើងដាច់ហើយថា
ព្រះមានព្រះភ័ក្ត្រទ្រង់ប្រញាប់ប្រេណពៀនពេកណាស់ព្រះសុគតទ្រង់ប្រញាប់ប្រេណពៀនពេកណាស់ព្រះសម្ពុទ្ធមានចក្ខុក្នុងលោកប្រញាប់បាត់ទៅពេកណាស់ឯពួកភិក្ខុណាដែលប្រាសចាករាគៈហើយភិក្ខុទាំងនោះមានសតិនិងសម្បជញ្ញៈអត់សង្កត់ដោយគិតថាសង្ខារទាំងឡាយមិនទៀងពិតព្រោះហេតុនេះបុគ្គលក៏បីបាននៅសេចក្តីទៀងទាត់ក្នុងខន្ធប្រវត្តិនេះអំពីណាលំដាប់នោះព្រះអនុរុទ្ធមានអាយុប្រាប់ពួកភិក្ខុថាមនាលអាវុសោទាំងឡាយហើយអ្នកទាំងឡាយកំសោយសោកកំខ្សឹកខ្សួលឡើយមនាលអាវុសោទាំងឡាយសេចក្តីនេះព្រះមានប្រភាកទ្រង់បានសម្ដែងមកពីមុនហើយថាសេចក្តីព្រាត់ប្រាសវិនិច្ឆ័យប្រែប្រួលចាក់សัตว์និងសង្ខារដែលជាទីស្រឡាញ់ជាទីគាប់ចិត្តទាំងអស់តែងមានជាធម្មតាមនាលអវសោទាំងឡាយព្រោះហេតុនោះបុគ្គលក៏បីបាននៅសេចក្តីមិនព្រាត់ប្រាសនោះក្នុងខន្ធប្រវត្តិនេះអំពីណាធម្មជាតិណាដែលកើតហើយដែលមានហើយដែលបច្ច័យតតែងហើយមានសេចក្តីត្រុតត្រោមជាធម្មតាធម្មជាតិនោះឯងបុគ្គលនឹងពោលខាត់ថាកុំត្រុតត្រោមដូច្នេះដោយហេតុណាហេតុនោះមិនមានឡើយមនាលអវសោទាំងឡាយទេវតាទាំងឡាយនឹងពោលទោសមិនខានព្រះអនន្តសួរថាបបិទ្ធអនុរុទ្ធដ៏ចម្រើនចុះពួកទេវតាធ្វើទុកក្នុងចិត្តដូចម្តេចព្រះអនុរុទ្ធមានថេរវាចាថាមនាលអវសោអនន្តមានពួកទេវតាខ្លះដែលសម្គាល់គឺនិមិត្តផែនដីក្នុងអាកាសរំសាយសក់កន្ទក់កន្ទិញផ្កើងឡើងនៅកំភួនដៃកន្ទក់កន្ទិញផ្ដួលខ្លួនចុះបំរះណានៀលទៅមកបីដូចជាមានជើងដាច់ហើយថាព្រះមានព្រះភ័ក្ត្រទ្រង់ប្រញាប់ប្រេណពៀនពេកណាស់ព្រះសុគតទ្រង់ប្រញាប់ប្រេណពៀនពេកណាស់ព្រះសម្ពុទ្ធមានចក្ខុក្នុងលោកទ្រង់ប្រញាប់បាត់បង់ពេកណាស់មនាលអវសោអនន្តមានពួកទេវតាខ្លះដែលសម្គាល់នៅនិមិត្តគឺផែនដីលើផែនដីរំសាយសក់កន្ទក់កន្ទិញពេបាត់ទៅពួកទេវតាណាដែលប្រាសចារាគៈទេវតាទាំងនោះមានសតិសម្បជញ្ញៈអត់សង្កត់ដោយគិតថាសង្ខារទាំងឡាយមិនទៀងព្រោះហេតុនោះបុគ្គលក៏បីបាននៅសេចក្តីទៀងទាត់ក្នុងខន្ធប្រវត្តិនេះអំពីណាគ្រានោះព្រះអនុរុទ្ធមានអាយុនិងព្រះអនន្តមានអាយុធ្វើធម្មីកថាអស់រាត្រីដែលនៅសល់នោះតើព្រះអនុរុទ្ធមានអាយុពោលនិងព្រះអនន្តមានអាយុថាមនាលអវសោអនន្តអ្នកចូលចូលទៅកាន់ក្រុងកុសិនារាហើយថ្វាយដំណឹងដល់ពួកមលក្សត្រអ្នកក្រុងកុសិនារាថាបបិទ្ធវាសិទ្ធកោតទាំងឡាយព្រះមានព្រះភ័ក្រប្រេណពៀនហើយឥឡូវអ្នកទាំងឡាយចូលសង្កល់នៅកាលគួរចុះព្រះអនន្តមានអាយុទទួលវាចានៃព្រះអនុរុទ្ធមានអាយុថាអើលោកម្ចាស់ហើយក៏ស្លៀកស្បង់កាន់យកបាតនិងចីវរក្នុងប្រព័ន្ធហសម័យមិនមានភិក្ខុជាគម្រប់ពីរឡើយចូលទៅកាន់ក្រុងកុសិនារាក្នុងសម័យនោះឯងពួកមលក្សត្រអ្នកក្រុងកុសិនារាកំពុងប្រជុំគ្នាក្នុងសន្ធាគារស្ថានដោយកិច្ចនីមួយតើព្រះអនន្តមានអាយុចូលទៅកាន់សន្ធាគារស្ថានរបស់ពួកមលក្សត្រអ្នកក្រុងកុសិនារានោះលុះចូលទៅដល់ហើយថ្វាយដំណឹងដល់ពួកមលក្សត្រអ្នកក្រុងកុសិនារាថាបបិទ្ធវាសិទ្ធៈទាំងឡាយព្រះមានព្រះភ័ក្រប្រេណពៀនហើយឥឡូវនេះសូមទ្រួងទាំងឡាយសម្គាល់នៅកាលគួរចុះពួកមលក្សត្រពួកបុត្ររបស់មលក្សត្រព្រះសុនិសារបស់មលក្សត្រនិងភរិយារបស់មលក្សត្រឬពាក្យនេះរបស់ព្រះអនន្តមានអាយុហើយក៏កើតទុកតូចព្រះតីឆ
្អែតដោយសេចក្តីទុកក្នុងចិត្តខ្លះរំសាយសក់កន្ទក់កន្ទិញផ្កើងកំភួនដៃកន្ទក់កន្ទិញបដួលខ្លួនចុះបំរះណានៀលទៅមកបីដូចជាមានជើងដាច់ហើយថាព្រះមានព្រះភ័ក្ត្រទ្រង់ព្រះនិព្វានឆាប់ពេកណាស់ព្រះសុគតទ្រង់ព្រះនិព្វានឆាប់ពេកណាស់ព្រះសម្ពុទ្ធមានចក្ខុក្នុងលោកបាត់បង់ទៅឆាប់ពេកណាស់គ្រានោះពួកមលក្សត្រអ្នកក្រុងកុសិនារាបង្គាប់ពួករាជបរោះថាមនាលនាយបើដូច្នោះចូលអ្នកទាំងឡាយប្រមូលគ្រឿងក្រអូបនិងកម្រងផ្កានិងគ្រឿងដោតន្ត្រីទាំងអស់ដែលមានក្នុងក្រុងកុសិនារាទៅពួកមលក្សត្រអ្នកក្រុងកុសិនារានាំយកគ្រឿងក្រអូបនិងគ្រឿងផ្កានិងគ្រឿងដោតន្ត្រីនិងសម្ពត500គូចូលទៅគាល់ព្រះសរីរៈនៃព្រះមានព្រះភ័ក្រក្នុងសាលវ័នរបស់ពួកមលក្សត្រដែលជាទីចូលទៅក្នុងក្រុងលុះចូលទៅដល់ហើយគាត់ធ្វើសក្ការៈគោរពរាប់អានបូជាព្រះសរីរៈនៃព្រះមានព្រះភ័ក្រដោយរបាំចម្រៀងភ្លេងប្រគំផ្កាកំរងនិងគ្រឿងក្រអូបទាំងឡាយហើយធ្វើពិដានសម្ពត់តតែងរោងបារម្ភយ៉ាងនេះពេញអស់មួយថ្ងៃនោះលំដាប់នោះពួកមលក្សត្រអ្នកក្រុងកុសិនារាមានសេចក្តីត្រេះរិះដូច្នេះថាកាលនេះជ្រុលវេលាហើយនឹងថ្វាយព្រះភ្លើងព្រះសរីរៈនៃព្រះមានព្រះភ័ក្រក្នុងថ្ងៃនេះមិនទាន់ទេចាំថ្ងៃស្អែកសឹមយើងនឹងថ្វាយព្រះភ្លើងព្រះសរីរៈនៃព្រះមានព្រះភ័ក្រលំដាប់នោះពួកមលក្សត្រអ្នកក្រុងកុសិនារានាំគ្នាធ្វើសក្ការៈគោរពរាប់អានបូជាព្រះសរីរៈនៃព្រះមានព្រះភ័ក្រដោយរបាំចម្រៀងភ្លេងប្រគំផ្កាកំរងនិងគ្រឿងក្រអូបទាំងឡាយហើយធ្វើពិដានសម្ពត់តតែងរោងបារម្ភទាំងឡាយហើយញ៉ាំងថ្ងៃជាគម្រប់ពីរឲ្យកន្លងទៅទៀតញ៉ាំងថ្ងៃជាគម្រប់3ឲ្យកន្លងទៅទៀតញ៉ាំងថ្ងៃជាគម្រប់4ឲ្យកន្លងទៅទៀតញ៉ាំងថ្ងៃជាគម្រប់5ឲ្យកន្លងទៅទៀតញ៉ាំងថ្ងៃជាគម្រប់6ឲ្យកន្លងទៅទៀតលុះថ្ងៃជាគម្រប់7ទើបពួកមលក្សត្រអ្នកក្រុងកុសិនារាមានសេចក្តីត្រេះរិះយ៉ាងនេះថាយើងរាល់គ្នានឹងធ្វើសក្ការៈគោរពរាប់អានបូជាព្រះសរីរៈនៃព្រះមានព្រះភ័ក្រដោយរបាំចម្រៀងភ្លេងប្រគំផ្កាកំរងនិងគ្រឿងក្រអូបទាំងឡាយហើយហែតទៅតាមទិសខាងត្បូងក្រៅក្រុងហើយថ្វាយព្រះភ្លើងព្រះសរីរៈនៃព្រះមានព្រះភ័ក្រអំពីខាងត្បូងនៃក្រុងក្នុងសម័យនោះឯងមលក្សត្រ8អង្គដែលជាប្រធានជំរះសីស័កហើយទ្រង់សម្ពោធថ្មីគិតគ្នាថាយើងនឹងលើកព្រះសរីរៈនៃព្រះមានព្រះភ័ក្រដូច្នេះតែមិនអាចនឹងលើករួចបានតើពួកមលក្សត្រអ្នកក្រុងកុសិនារាពលនឹងព្រះអនុរុទ្ធមានអាយុដូច្នេះថាបបិទ្ធព្រះអនុរុទ្ធដ៏ចម្រើនមានហេតុដូចម្ដេចមានបច្ច័យដូចម្ដេចបានជាមលក្សត្រជាប្រធានទាំង8អង្គនេះជំរះសីស័កហើយទ្រង់សម្ពោធថ្មីគិតគ្នាថាយើងនឹងលើកព្រះសរីរៈនៃព្រះមានព្រះភ័ក្រដូច្នេះតែមិនអាចនឹងលើករួចបានព្រះអនុរុទ្ធតបថាបបិទ្ធវាសេដ្ឋៈទាំងឡាយបំណងរបស់ទ្រង់ទាំងឡាយផ្សេងបំណងរបស់ពួកទេវតាផ្សេងពួកមលក្សត្រសួរទៀតថាបបិទ្ធលោកម្ចាស់ដ៏ចម្រើនចុះបំណងរបស់ពួកទេវតាតើដូចម្ដេចព្រះអនុរុទ្ធតបថាបបិទ្ធវាសេដ្ឋៈទាំងឡាយបំណងរបស់ទ្រង់ទាំងឡាយថាយើងរាល់គ្នានឹងធ្វើសក្ការៈគោរពរាប់អានបូជាព្រះសរីរៈនៃព្រះមានព្រះភ័ក្រដោយរបាំចម្រៀងភ្លេងប្រគំផ្កាកំរងនិងគ្រឿងក្រអូបទាំងឡាយហើយហែទៅតាមទិសខាងត្បូងក្រៅក្រុង
ហើយថ្វាយព្រះភ្លើងព្រះស្រីរៈនៃព្រមានប្រភិអំពីខាងត្បូងនៃក្រុងបបិទ្ធវាសិដ្ឋៈទាំងឡាយឯបំណងរបស់ពួកទេវតាថាយើងរាល់គ្នានឹងធ្វើសក្ការៈគោរពរាប់អានបូជាព្រះស្រីរៈនៃព្រមានប្រភិដោយរបាំចម្រៀងភ្លេងប្រគំផ្កាកំរងនិងគ្រឿងក្រអូបទាំងឡាយដែលជាទឹកហើយហែទៅខាងជើងតាមទិសខាងជើងនៃក្រុងហើយចូលទៅកាន់ក្រុងតាមទ្វារខាងជើងហើយហែទៅត្រង់កន្លែងតាមទីកណ្ដាលនៃក្រុងហើយចេញទៅតាមទ្វារខាងកើតហើយថ្វាយព្រះភ្លើងព្រះស្រីរៈនៃព្រមានប្រភិក្នុងមកុដពន្ធនៈចេតិយរបស់មលក្សត្រខាងកើតនៃក្រុងពួកមលក្សត្រទូលថាបបិទ្ធលោកម្ចាស់ដ៏ចម្រើនបំណងរបស់ពួកទេវតាយ៉ាងណាការថ្វាយព្រះភ្លើងព្រះស្រីរៈនៃព្រមានប្រភិក៏សូមឲ្យសម្រេចយ៉ាងនោះចុះសម័យនោះឯងក្រុងកុសិណារាពាសពេញដោយផ្កាមន្តីរវៈដោយកំណើប្រមាណត្រឹមជង្គង់រហូតដល់ទីជាចន្លោះនៃផ្ទះនិងទីសម្រាប់បង្ហូរនៅគូតនិងកន្លែងសម្រាប់ចោលនៅសម្រាមគ្រានោះពួកទេវតានិងពួកមលក្សត្រអ្នកក្រុងកុសិណារានាំគ្នាធ្វើសក្ការៈគោរពរាប់អានបូជាព្រះស្រីរៈនៃព្រមានប្រភិកដោយរបាំចម្រៀងភ្លេងប្រគំផ្កាកំរងនិងគ្រឿងក្រអូបទាំងឡាយជារបស់ទឹកខ្លះរបស់មនុស្សខ្លះហើយហែទៅខាងជើងតាមទិសខាងជើងនៃក្រុងហើយចូលទៅកាន់ក្រុងតាមទ្វារខាងជើងហើយហែទៅត្រង់កណ្ដាលតាមទីកណ្ដាលនៃក្រុងហើយចេញទៅតាមទ្វារខាងកើតហើយថ្វាយព្រះភ្លើងព្រះស្រីរៈនៃព្រមានប្រភិក្នុងមកុដពន្ធនៈចេតិយរបស់ពួកមលក្សត្រខាងកើតនៃក្រុងលំដាប់នោះពួកមលក្សត្រអ្នកក្រុងកុសិណារាពោលនឹងព្រះអានន្ទមានអាយុដូច្នេះថាបបិទ្ធព្រះអានន្ទដ៏ចម្រើនយើងទាំងឡាយនឹងប្រតិបត្តិក្នុងព្រះស្រីរៈនៃព្រះតថាគតដូចម្តេចព្រះអានន្ទតបថាបបិទ្ធវាសិដ្ឋៈទាំងឡាយពួកឥសរជនប្រតិបត្តិក្នុងស្រីរៈនៃព្រះចក្រពតិរាជយ៉ាងណាពួកមហាបបិទ្ធក៏បីប្រតិបត្តិក្នុងព្រះស្រីរៈនៃព្រះតថាគតយ៉ាងនោះចុះបបិទ្ធព្រះអានន្ទដ៏ចម្រើនចុះពួកឥសរជនប្រតិបត្តិក្នុងស្រីរៈនៃព្រះចក្រពតិរាជដោយម្តេចបបិទ្ធវាសិដ្ឋៈទាំងឡាយពួកឥសរជនរុំស្រីរៈនៃព្រះចក្រពតិរាជដោយសម្ពុតថ្មីលុះរុំដោយសម្ពុតថ្មីរួចហើយទើបរុំដោយសម្លីលុះរុំដោយសម្លីហើយក៏រុំដោយសម្ពុតថ្មីថែមទៀតរុំស្រីរៈនៃព្រះចក្រពតិរាជដោយសម្ពុត500គូដោយទំនើងនេះហើយតម្កល់ក្នុងព្រះមឈូសមាសដែលដាក់ប្រេងហើយក្របដោយមឈូសមាសដតីហើយធ្វើជើងថ្កទើបថ្វាយព្រះភ្លើងនៅព្រះស្រីរៈនៃព្រះចក្រពតិរាជដោយគ្រឿងក្រអូបគ្រប់យ៉ាងហើយគេធ្វើព្រះស្ទូបនៃព្រះចក្រពតិរាជក្នុងផ្លូវធំបែកជា4បបិទ្ធវាសិដ្ឋៈទាំងឡាយពួកឥសរជនប្រតិបត្តិក្នុងស្រីរៈនៃចក្រពតិរាជយ៉ាងនេះឯងបបិទ្ធវាសិដ្ឋៈទាំងឡាយពួកឥសរជនប្រតិបត្តិក្នុងស្រីរៈនៃព្រះចក្រពតិរាជយ៉ាងណាមិញពួកមហាបបិទ្ធក៏បីប្រតិបត្តិក្នុងព្រះស្រីរៈនៃព្រះតថាគតក៏បីធ្វើព្រះស្ទូបរបស់ព្រះតថាគតក្នុងផ្លូវបាយជា4យ៉ាងនោះចុះពួកជនណានឹងលើកឡើងនៅផ្កាកំរងក្តីគ្រឿងក្រអូបក្តីគ្រឿងលំអិតក្តីឬនឹងថ្វាយបង្គំឬធ្វើចិត្តឲ្យជ្រះថ្លាក្នុងព្រះស្ទូបនោះអំពើនោះនឹងនាំមកនៅប្រយោជន៍និងសេចក្តីសុខដល់ជនទាំងនោះអស់កាលយូរអង្វែង
គ្រានោះពួកមលក្សត្រអ្នកក្រុងកុសិណារាបង្គាប់រាជបរោះថាមនាលនាយបើដូច្នោះចូលអ្នកទាំងឡាយប្រមូលសម្លីរបស់ពួកមលជនមកសម្លីលំដាប់នោះពួកមលក្សត្រអ្នកក្រុងកុសិណារានាំគ្នារុំព្រះស្រីរៈនៃព្រះមានព្រះភិយដោយសម្ពោធថ្មីលុះរុំដោយសម្ពោធថ្មីរួចហើយទើបរុំដោយសម្លីលុះរុំដោយសម្លីហើយក៏រុំដោយសម្ពោធថ្មីថែមទៀតរុំព្រះស្រីរៈនៃព្រះមានព្រះភិយដោយសម្ពោធ500គូដោយដំណើរនេះហើយតម្កល់ក្នុងព្រះមឈូសមាសដែលដាក់ប្រេងហើយក្រើបដោយមឈូសមាសដតីហើយធ្វើជើងថ្កទើបថ្វាយព្រះភ្លើងនៅព្រះស្រីរៈនៃព្រះមានព្រះភិយដោយគ្រឿងក្រអូបគ្រប់យ៉ាងសម័យនោះឯងព្រះមហាកស្សបៈមានអាយុនិមន្តតាមផ្លូវឆ្ងាយមកអំពីក្រុងបាវ៉ាទៅកាន់ក្រុងកុសិណារាជាមួយនឹងភិក្ខុសង្ឃជាច្រើនប្រមាណ500រូបលំដាប់នោះព្រះមហាកស្សបៈមានអាយុជាអំពីផ្លូវទៅគួងក្រោមម្លប់ឈើមួយក៏សម័យនោះឯងមានអាជីវៈម្នាក់កាន់ផ្កាមន្ទីរវៈអំពីក្រុងកុសិណារាដើរតាមផ្លូវឆ្ងាយទៅកាន់ក្រុងបាវ៉ាព្រះមហាកស្សបៈមានអាយុបានឃើញអាជីវៈនោះដើរមកអំពីចម្ងាយលុះឃើញហើយក៏ពោលទៅនឹងអាជីវៈនោះដូចនេះថាមនាលអាវុសោអ្នកបានដឹងដំណឹងព្រះសាស្តារបស់យើងខ្លះដែរអាជីវៈតបថាអើអាវុសោខ្ញុំដឹងដែរព្រះសមណគោដមប្រិណិពានទៅ7ថ្ងៃគម្រប់នឹងថ្ងៃនេះហើយកាមន្តិរវៈនេះខ្ញុំយកមកអំពីទីប្រិណិពានរបស់ព្រះសមណគោដមនោះបណ្ដាភិក្ខុទាំងនោះពួកភិក្ខុណាដែលមិនទាន់ប្រាសចារីកៈពួកភិក្ខុទាំងនោះខ្លះក៏កើងកំភួនដៃកន្ទក់កន្ទិញដួលបំរះណានាលទៅមកបីដូចជាមានជើងដាច់ហើយថាព្រះមានប្រភិយទ្រួងប្រិណិពានឆាប់ពេកណាស់ព្រះសុគតទ្រួងប្រិណិពានឆាប់ពេកណាស់ព្រះសម្ពុទ្ធមានចក្ខុក្នុងលោកទ្រួងបាត់ទៅឆាប់ពេកណាស់ឯពួកភិក្ខុណាដែលប្រាសចារីកៈហើយពួកភិក្ខុនោះក៏មានសតិសម្បជញ្ញៈអត់សង្កត់ថាសង្ខារទាំងឡាយមិនទៀងព្រោះហេតុនោះបុគ្គលក៏បីបាននៅសេចក្តីទៀងទាត់ក្នុងខន្ធប្រវត្តិនេះមកអំពីណាបាត់នេះមកអំពីណាបាត់នេះមកអំពីណាបាត់នេះមកអំពីណា